ប្រឡាយដែលជាតិចំណីផ្លូវនិងលុបបង្ហូរទឹកត្រូវបានចាក់លុបធ្វើជាកម្មសិទ្ធិនៅស្រុកស្វាយទាបសកម្មភាពចាក់លុបប្រឡាយដែលជាចំណីផ្លូវនិងលុបលូបង្ហូរទឹកមួយកន្លែងនៅភូមិលំផัวឃុំសម្បូរស្រុកស្វាយទាបខេត្តស្វាយរៀងប្រជាពលរដ្ឋរស់នៅតំបន់នោះបានលួចសប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងថាការចាក់លុបប្រឡាយដែលជាដីចំណីផ្លូវនិងលុបលូបង្ហូរទឹកនេះពួកគាត់មិនបានឃើញមានអាជ្ញាធរមូលដ្ឋានចុះមកហាមឃាត
ដែលជាដីចំណីផ្លូវនិងលុបលូបង្ហូរទឹកនេះមិនអាចនរណាយកធ្វើជាកម្មសិទ្ធិបានទេគួរតែអាញាធរមូលដ្ឋានចូលរួមទប់ស្កាត់ការរំលោភបំពានយកដីរដ្ឋនិងលុបលូបង្ហូរទឹកនេះជុំវិញករណីនេះដែរអង្គភាពសាព័ត៌មានយើង បានទំនាក់ទំនងសុំការបំភ្លឺពីលោកអភិបាលស្រុកស្វាយទាបតាមប្រព័ន្ធអេឡិចត្រូនិកតេឡេក្រាមលោកបានប្រាប់មកអង្គភាពសារព័ត៌មានយើងថាលោកមិនបានដឹងទេព្រោះការងារនេះនៅមូលដ្ឋានឃុំមិនបានរាយការណ៍មករដ្ឋបាលស្រុកទេទោះបីយ៉ាងណាក៏ដោយ ប្រជាពលរដ្ឋក៏ដូចជាមហាជនបាននាំគ្នានិយាយថាមន្ត្រីពាក់ព័ន្ធដែលទទួលបន្ទុកដីធ្លីនេះលោកគិតយ៉ាងណាឬមួយក៏លោកមិនដែលបណ្ដោយឲ្យចាក់លុបដីលុបប្រឡាយដែលជាដីចំណីផ្លូវនិងលុបលូបង្ហូរទឹកបែបហ្នឹងសិប្បកម្មសាប៊ូសិទ្ធីធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិត ដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ